បាទប្រិមិត្តទស្សនជនជាទីមេត្រីជួបគ្នាជាបន្តនៅក្នុងវគ្គថ្មីមួយនេះបាទនិយាយអំពីបាល់ទាត់វិញម្ដងហើយបាល់ទាត់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងជាដំបូងនេះបាទពាក់ព័ន្ធទៅនឹងក្រុមបាល់ទាត់ជម្រើសជាតិប្រទេសជិតខាងរបស់យើងបាទគឺវៀតណាមបាទវៀតណាមបញ្ចប់យុទ្ធនាការឆ្នាំ 2020បាទដែលចេញដោយសហព័ន្ធកីឡាបាល់ទាត់ពិភពលោក បើគិតតាំងពីដើមឆ្នាំមកបាទក្រុមជម្រើសជាតិវៀតណាមដែលបង្កើតដោយលោកប៉ាហឹងសូបានឡើងលើមួយចំណាត់ថ្នាក់បាទរុញមកដល់កាសាធ្លាក់មកលេខរៀងទី92វិញនេះគឺជាទួលេខបាទចំណាត់ថ្នាក់ខ្ពស់បំផុតបាទសម្រាប់វៀតណាមនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បាទជាមួយនឹងពិន្ទុចំនួន 1,258 បាទវៀតណាមគឺជាក្រុមលេខ 1ក្នុងតំបន់របស់យើងនេះបន្តមកគឺថៃបាទថៃមាន 1,170 ពិន្ទុឆ្លុះលេខរៀងទី 168ពិន្ទុឆ្លុះលេខរៀងទី161ពិន្ទុបាទឆ្លុះលេខរៀងទី161ពិន្ទុនិងស្ថិតនៅក្នុងលេខរៀង133ពិភពលោកមាឡេស៊ីមាន1330ពិន្ទុឆ្លុះលេខរៀងទី153ពិភពលោកនិងទី5ក្នុងអាស៊ានសិង្ហបុរីមាន1020ពិន្ទុឆ្លុះលេខរៀងទី158ពិភពលោកហើយនិងទី6ក្នុងអាស៊ាន បាទកម្ពុជាមាន 960 ពិន្ទុឆ្លុះលេខរៀងទី 173ពិភពលោកស្ទួនជាមួយនឹងឥណ្ឌូនេស៊ីហើយនឹងលេខ 7ស្ទួនជាមួយនឹងឥណ្ឌូនេស៊ីដែរក្នុងតំបន់អាស៊ានរបស់យើងបាទឡាវមាន 904 ពិន្ទុឆ្លុះលេខរៀងទី 181ពិភពលោកហើយនឹងលេខ 9ក្នុងអាស៊ានបាទប៊្រុយណេមាន 904 ពិន្ទុឆ្លុះលេខរៀងទី 196ពិភពលោកហើយនឹងទី 10ក្នុងអាស៊ានខណៈដែលទី 1 លេសទេបាទនៅក្រោមប៊្រុយណេទៀតមាន 796ពិន្ទុឆ្លុះលេខរៀងទី 197ពិភពលោកហើយនឹងលេខបាតតារាងគេនៅអាស៊ានយើងបាទសាំងបារាំងបាទដែលជាសៀងបារាំងហើយបាទតាមអង់គ្លេស ថាត់ឡងថាត់ក្នុងលេខរៀងទី 215 អូស្ត្រាលីបាទលេខ 4 ក្នុងទ្វីបអាស៊ីតាមចំណាត់ថ្នាក់ចេញចុងក្រោយហ្នឹងហើយនឹងលេខ 41 ពិភពលោកដែលពួកគេមាន 1462 ពិន្ទុបាទនៅលើជើងឯទ្វីបអាស៊ីឆ្នាំ 2019កាតាបាទដែលមាន 1387 ពិន្ទុនឹងឈរលេខរៀងទី 58 ពិភពលោកក៏ដូចជាលេខរៀងទី 5ក្នុងទ្វីបអាស៊ីបាទ